Subscribe nơi channel របស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូចែករំលែកថ្មីៗពីខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា